dân ơi thân sai chúng hai nòng kia vịnh on son mồm mồm mịt dân ơi thân sai chúng hai nòng kia vịnh on son កាឆៃមានទាំងបាយបំរុងនំបត់ស្នូលសុនដែកនំចាំងភ្លឺភ្លេងរួមមានដឹងតឹងខ្មុំនំបត់ស្នូលសុនដែកនំចាំងភ្លឺភ្លេងរួមមានដឹងទឹកខ្មុំសាញ់ជ្រូកនៅខាងក្នុងយកមកលេនៅសិនដែកបាយធ្វើស្នូលអន្សមជ្រូកកំស្ដាយយើងសប្បាយនឹងធ្វើបន
បកសំបងហើយណែមិនយើងអើយត្រូវតែយើងវិចមុនចេះបកសំបងហើយណែមិនយើងអើយត្រូវតែយើងវិចមុនខ្លាចលោកវាទន់ចោលខូចការប្រវត្តិសាស្ត្រច្រើនភ្លីរួចដៃសំយើងរំជ្រៀងតាមប្រពៃណីខ្មែរយើងអើយខាន់ស្អែកខ្ញុំហើយនាំគ្នាវិចអន់សំមោះមោះមិនយើងអើយខាន់ស្អែកខ្ញុំហើយនាំគ្នាវិចអន់សំនំបន់នំកោនំចាំងមានទាំងត្រៀបបាយនំកោសារាយកាឆៃមានទាំងបាយបំរុងនំបត់ស្នូលសុនដែកនំចាំងភ្លឺផ្លេកព្រមមានដាំងតឹងខ្មុំនំបត់ស្នូលសុនដែកនំចាំងភ្លឺផ្លេកព្រមមានដាំងតឹងខ្មុំសែងជ្រូកនៅខាងក្នុងយកមកលីនឹងសិនដែកបាយធ្វើស្នូលអន្សមជ្រូកកុំស្រាយយើងសប្បាយនឹងធ្វើបន់ចេះបកសំបងហើយណែមិត្តយើងអើយត្រូវតែយើងវិចមុនចេះបកសំបងហើយណែមិត្តយើងអើយត្រូវតែយើងវិចមុនខ្លាចលោកវាទន់ចោលខូចការប្រវត្តិសាស្ត្រច្រើនភ្លៀងរួចដៃសំយើងរកជ្រៀងតាមប្រពៃណីខ្មែរដល់ហើយខ្យល់មកហើយបាយបាយពីទឹងខាងជើងអូនណាកណាក់ងាយដល់ហើយខ្យល់មកហើយបាយបាយពីទឹងខាងជើងអើយធ្វើបន់កខិនប៊ូមយើងសង្សារមុំបងហើយប្របីនេះសង្សារអើយធ្វើបន់កខិនប៊ូមយើងសង្សារមុំបងអើយប្របីនេះសង្សារធ្វើទៀនមានចិនអនន្តសមណេចម្រើនអនរេមានអីគួរអើយធ្វើទៀនមានចិនអនន្តសមណេចម្រើនអនរេមានអីគួរអើយអើយព្រះសំកុំចាំព្រះវសាស្បងជីវោបរិខាអន្តរប្រជ័យផងដែរ
សំពន់ស្រដំនឹងស្មងជីវោបរិហាអង្គរបច្ច័យផងដែរក៏សាងវត្តវាសាលាហូហែស្ពានថ្មឡើយឲ្យខ្មែរកាន់តែថ្កើងថ្កានក៏សាងវត្តវាសាលាហូហែស្ពានថ្មឡើយឲ្យខ្មែរកាន់តែថ្កើងថ្កានបើទៀនមានស្បងប្រសងទៅទូលបរិស័ទណាស្រស់ស្រួលបនបនក្រុមប្រាណណាទូទៀនមានស្បងប្រសងទៅទូលបរិស័ទណាស្រស់ស្រួលបនបនក្រុមប្រាណអានីសំពងកាយួនអនស្រានក៏សល់ហើយប៉ុន្មានបានដល់ជាងក្រោយអានីសំពងកាយួនអនស្រានក៏សល់ហើយប៉ុន្មានបានដល់ជាងក្រោយយល់មកងាយបាយបាយពីទឹងខាងជើងអូនាកដឹកងាយដល់ហើយយល់មកងាយបាយបាយពីទឹងខាងជើងអើយធ្វើបន់កកិនពូមយើងសង្សារមុំបងហើយប្របីនេះសង្សារអើយធ្វើបន់កកិនពូមយើងសង្សារមុំបងហើយពីនេះសង្ស្នាធ្វើទៀនមានចិត្តអនន្តសមណេចម្រើនអនរេវិន័យគួរអើយធ្វើទៀនមានចិត្តអនន្តសមណេចម្រើនអនរេវិន័យគួរអើយអើយព្រះសង្ឃកុំចាំព្រះវសាលាលីមេត្តាអង្គការបីខែចងចាំព្រះវសាភាវនីមេត្តាអង្ការបីខែសំពត់ស្រដកនឹងស្បងជីវោបរិខាអន្តរបច្ច័យផងដែរសំពត់ស្រដកនឹងស្បងជីវោបរិខាអន្តរបច្ច័យផងដែរក៏សាងវត្តវាសាលាទៀនខ្មៅអើយឲ្យខ្មែរកាន់តែថ្កើងថ្កានក៏សាងវត្តវាសាលាហូហែទៀនខ្មៅអើយឲ្យខ្មែរកាន់តែថ្កើងថ្កានធ្វើទៀនមានស្បងប្រសងទៅទូលបរិស័ទណាស្រស់ស្រួលបនបនក្រុមប្រាណណាធ្វើទៀនមានស្បងប្រសងទៅទូលបរិស័ទណាស្រស់ស្រួលបានបនក្រុមប្រាណអានិសង្ឃគង់កាយួនអនស្រានកុសលហើយប៉ុន្មានបានដល់ជាងក្រោយអានិសង្ឃ
คมการยงอันสร้างก็